លោកស្រីត្រូវតែសិជនជាទីគោរពជាបន្តទៅទៀតនេះសូមអញ្ជើញទស្សនាព័ត៌មានជាតិរបស់ត្រូវទៅជាតិកម្ពុជាដែលមានជាបន្តបន្តដូចតទៅ ក្នុងចំនួនសម្ដែងការគួសមសម្ដែងអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលធ្វើឡើងនៅវិមានសន្តិភាពទីស្តីការគណៈរដ្ឋមន្ត្រីព្រឹកថ្ងៃទី20ខែតុលាឆ្នាំ2021លោកបណ្ឌិតយងយងហួបសហប្រធានគណៈកម្មការរៀបចំកិច្ចប្រជុំកម្ពុជាឆ្នាំ2021និងជាអគ្គនាយកសហព័ន្ធសន្តិភាពសកលនិងជាបេសកជនពិសេសរបស់លោកជំទាវបណ្ឌិតហាក់ចាហានមូនមេដានៃសន្តិភាពមានប្រសាសន៍សម្ដែងនៅការអប
បណ្ឌិតហចហានមូនមេដានៃសន្តិភាពពិសេសសម្ដែងនៅអំណរគុណយ៉ាងជ្រាលជ្រៅជូនចំពោះសម្ដេចតេជោដែលបានសម្រេចចូលរួមក្នុងកិច្ចប្រជុំកំពូលលើប្រធានបទសន្តិភាពនៅឧបទ្វីបកូរ៉េផងនិងយល់ព្រមធ្វើជាសហប្រធានផងក្នុងន័យនេះលោកបណ្ឌិតបានគោរពរីកាជូនសម្ដេចតេជោពីវឌ្ឍនភាពនៃការរៀបចំកិច្ចប្រជុំកំពូលដែលត្រូវប្រពធ្វើឡើងនាពេលខាងមុខលោកបណ្ឌិតយងយងហួរមានប្រសាសន៍បន្តថាសម្ដេចតេជោមានបេះដូងសន្តិភាពក្នុងចក្ខុរបស់ប្រជាជននៅទូទាំងពិភពលោកសម្ដេចតេជោគឺជាអ្នកដឹកនាំសន្តិភាពសកលក្នុងន័យនេះលោកបណ្ឌិតស្នើសូមអនុសាសន៍ពីសម្ដេចតេជោដើម្បីធ្វើយ៉ាងណាឲ្យកិច្ចប្រជុំកំពូលនោះទទួលបានជោគជ័យដ៏ត្រចះត្រចង់បំផុតជាការឆ្លើយតបសម្ដេចតេជោនាយករដ្ឋមន្ត្រីមានប្រសាសន៍ស្វាគមន៍និងថ្លែងអំណរគុណជូនចំពោះនឹងការពំនាំការសួរសុខទុក្ខនិងក្តីគោរពពីលោកជំទាវហចហានមូនក្នុងជំនួបនេះដែរសម្ដេចតេជោបានផ្ដល់ជូនលោកបណ្ឌិតយងយងហួរនៅទស្សនវិស័យដែលពាក់ព័ន្ធទៅនឹងកិច្ចប្រជុំកំពូលខាងមុខតាមរយៈការផ្ដល់ជូននៅកំណត់ដូចផ្ដើមមួយចំនួនសម្រាប់កិច្ចប្រជុំកំពូលផងនិងសម្រាប់កិច្ចសហប្រតិបត្តិការរបស់អង្គការសហព័ន្ធសន្តិភាពសកលក្នុងក្របខ័ណ្ឌ Indo-Pacific និងក្នុងក្របខ័ណ្ឌមេគង្គផងសូមបញ្ជាក់ដែរថានៅក្នុងជំនួបពិភាក្សាគ្នានេះដែរសម្ដេចអគ្គមហាសេនាបតីជហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញបំពាក់នៅគ្រឿងអិសរិយយសសហមេត្រីរបស់ព្រះរាជាណាចក្រកម្ពុជាជូនលោកបណ្ឌិតយងយងហួរសហប្រធានគណៈកម្មការរៀបចំកិច្ចប្រជុំកំពូលឆ្នាំ2021និងជាអគ្គនាយកសហព័ន្ធសន្តិភាពសកលផងដែរពិធីប្រកាសជាផ្លូវការដាក់ឲ្យអនុវត្តផែនការមេអភិវឌ្ឍទេសចរខេត្តសៀមរាបឆ្នាំ2021-2035បានរៀបចំឡើងនៅព្រឹកថ្ងៃទី20ខែតុលាឆ្នាំ2021ក្រោមអធិបតីភិបឯកឧត្តមអគ្គបណ្ឌិតសុភិចាអូនពាន់មនីរតឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងជាប្រធានគណៈកម្មាធិការជាតិអភិវឌ្ឍទេសចរដើម្បីអាចដើរតាមទស្សនវិស័យនៃការអភិវឌ្ឍទេសចរប្រកបដោយចីរភាពនិងនៅក្នុងបរិបទនៃការប្រកួតប្រជែងទេសចរកាន់តែខ្លាំងក្នុងនិងក្រោយវិបត្តិជំងឺ COVID-19 ផែនការមេបានកំណត់វិសាលភាពរួមគឺរួមបញ្ចូលទាំងទេសចរវប្បធម៌និងទេសចរធម្មជាតិសម្រាប់ខេត្តសៀមរាបខណៈដែលបច្ចុប្បន្នការទស្សនាប្រាសាទអង្គរគឺជាមូលហេតុចម្បងតែមួយគត់របស់ភ្ញៀវទេសចរដែលមកកាន់ខេត្តសៀមរាបផែនការមេបានធ្វើការសិក្សានិងកំណត់នៅយុទ្ធសាស្ត្របង្កើនភាពទាក់ទាញនៃខេត្តសៀមរាបទាំងមូលដែលមានលើសពីការទស្សនាប្រាសាទដោយត្រូវផ្សារភ្ជាប់ជាមួយសកម្មភាពកំសាន្តដ៏សម្បូរបែបប៉ុន្តែត្រូវគោរពតាមគោលការណ៍អភិរក្សនិងប្រើប្រាស់គុណសម្បត្តិវប្បធម៌និងធម្មជាតិឲ្យបានជាអតិបរមាតាមរយៈការពង្រីកបន្ថែមនៅសកម្មភាពនិងព្រឹត្តិការណ៍កំសាន្តនានាដើម្បីបង្កើនភាពពេញចិត្តភាពទាក់ទាញដល់ភ្ញៀវទេសចរឈានទៅបង្កើនរយៈពេលស្នាក់នៅក៏ដូចជាបង្កើនការចំណាយរបស់ភ្ញៀវទេសចរនិងចាប់យកតម្លៃបន្ថែមពីវិស័យទេសចរខ្ពស់ជាងមុនដើម្បីបានជាប្រយោជន៍ដល់ប្រជាពលរដ្ឋក្នុងខេត្តសៀមរាបនិងប្រទេសកម្ពុជារាជរដ្ឋាភិបាលកម្ពុជាបានចាត់ទុកវិស័យទេសចរជាមាសបៃតងពាក្យបៃតងជាទូទៅគេសំដៅលើធម្មជាតិជាមាសជាប្រភពលុយដែលចូលមិនរីងស្ងួតពលរដ្ឋគ្រប់រូបសិតតែអាចបង្កើតមាសបៃតងបានដោយងាយងាយតាមរយៈការដាំដុះថែរក្សាជួយការពារបរិស្ថានមានអនាម័យក្នុងការរស់នៅរស់រាយរាក់ទាក់
ມັນຄູດກໍຫອກບອກປາສຍິວຕິດຈອດຖືឲ្យគេໂຈຈິດຍົກລຸຍຫມົກຈາຍສົບຍືງມະດອງໃຫ້ມະດອງຕິດມັນຈັນໄນປີນຸມີໃບຕອງໄດ້ປະຊາພິພັດບັນດຳນຶງឲ្យຜົນບອງປົ້ນນຶງປ້າຍຄາຍຊີວະພິບບອງປົ້ນឲ្យກັນໄຕປະສາລັງຢ່າງປະກອດ ឯកឧត្តមប៉ាន់សោតសារដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មបានអញ្ជើញចូលរួមពិធីចុះហត្ថលេខាលើកិច្ចសន្យាផ្ដល់សេវាកម្មរៀបចំផែនការមេដើម្បីអភិវឌ្ឍខេត្តព្រះសីហនុទៅជាតំបន់សេដ្ឋកិច្ចពិសេសគំរូពហុបំណងដែលធ្វើឡើងក្រោមអធិបតីភាពឯកឧត្តមអគ្គបណ្ឌិតសភាចារអូនពាន់មនីរ័ត្នអបនិរមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងមានការអញ្ជើញចូលរួមពីថ្នាក់ដឹកនាំក្រសួងស
មពាណិជ្ជកម្មមួយចំនួនទៀតហើយពិធីចុះហត្ថលេខានេះធ្វើឡើងតាមរយៈប្រព័ន្ធវីដេអូ Zoom ការរៀបចំផែនការមេដើម្បីអភិវឌ្ឍខេត្តព្រះសីហនុទៅជាតំបន់សេដ្ឋកិច្ចពិសេសគំរូពហុបំណងគឺជាផ្នែកមួយនៃការគិតគូរជាយុទ្ធសាស្ត្រក្នុងរយៈពេលមធ្យមនិងវែងរបស់រាជរដ្ឋាភិបាលកម្ពុជាដើម្បីជំរុញកិច្ចអភិវឌ្ឍប្រកបដោយចីរភាពនិងបរិយាបន្នស្របតាមគោលនយោបាយអភិវឌ្ឍវិស័យឧស្សាហកម្មកម្ពុជា 2015-2025 ដើម្បីសម្រេចឲ្យបាននៅចក្ខុវិស័យកម្ពុជាក្នុងការប្រែក្លាយជាប្រទេសចំណូលមធ្យមកម្រិតខ្ពស់ក្នុងឆ្នាំ2030និងជាប្រទេសចំណូលខ្ពស់ក្នុងឆ្នាំ2050ដោយពិនិត្យឃើញពីសក្តានុពលរបស់ខេត្តជាប់មាត់សមុទ្រមួយនេះរាជរដ្ឋាភិបាលកម្ពុជាបានកំណត់ចក្ខុវិស័យប្រែក្លាយខេត្តនេះឲ្យទៅជាតំបន់សេដ្ឋកិច្ចគំរូពហុបំណងនិងជាពលសេដ្ឋកិច្ចដ៏សំខាន់មួយក្នុងការទាក់ទាញនិងស្រូបយកការវិនិយោគពីបរទេសដែលអាចឈានឆ្ពោះទៅជាក្បាលម៉ាស៊ីនមួយថ្មីសម្រាប់ជំរុញកំណើនសេដ្ឋកិច្ចជាតិឲ្យរីកលូតលាស់ទៅមុខឥតឈប់ឈរឯកឧត្តមរដ្ឋមន្ត្រីលើកឡើងថារាជរដ្ឋាភិបាលកម្ពុជាបានជ្រើសយកវិទ្យាស្ថាននគររូបនីយកម្មនិង Design Center ឲ្យរៀបចំផែនការមេអភិវឌ្ឍខេត្តព្រះសីហនុទៅជាតំបន់សេដ្ឋកិច្ចពិសេសគំរូពហុបំណងគឺដោយសារវិទ្យាស្ថាននេះមានបទពិសោធន៍ជាង30ឆ្នាំនិងបានរៀបចំប្រមាណ 5,800 គម្រោងនៅលើពិភពលោកជាពិសេសជាស្ថាប័នដឹកមុខក្នុងការរៀបចំផែនការអភិវឌ្ឍក្រុងសិនចិនផងដែរដើម្បីសម្រេចឲ្យបាននៅចក្ខុវិស័យនេះវិទ្យាស្ថាននគររូបនីយកម្មនិង Design Center បានកំណត់គោលដៅអភិវឌ្ឍប្រែក្លាយខេត្តព្រះសីហនុឲ្យក្លាយទៅជា1ទីក្រុងដ៏ល្បីនិងសំខាន់មួយនៅក្នុងតំបន់អាស៊ីអាគ្នេយ៍2តំបន់ប្រើប្រាស់បច្ចេកវិទ្យាវៃឆ្លាតនិងបំពាក់ដោយសេវាសាធារណៈបរិក្ខារសម្រាប់រស់នៅលំដាប់ពិភពលោក3តំបន់ប្រកបដោយបរិស្ថានបៃតងនិងតំបន់ឧស្សាហកម្មដែលមានតម្លៃបន្ថែមខ្ពស់ចូលរួមបម្រើឲ្យខ្សែច្រវាក់ផលិតកម្មក្នុងតំបន់និងសកលលោកនិងជាពិសេសទី4ពលសេដ្ឋកិច្ចដ៏សំខាន់ក្នុងការផ្ដល់ការងារជូនដល់ប្រជាពលរដ្ឋនិងជាប្រភពចំណូលជាតិសម្រាប់ការអភិវឌ្ឍសេដ្ឋកិច្ចកម្ពុជាទាំងមូលនៅថ្ងៃទី20ខែតុលាឆ្នាំ2021ក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានរៀបចំកិច្ចប្រជុំឧត្តមមន្ត្រីអាស៊ានទទួលបន្ទុកវប្បធម៌និងសិល្បៈលើកទី17និងកិច្ចប្រជុំពាក់ព័ន្ធជាមួយនឹងដៃគូសន្តិភាពតាមរយៈប្រព័ន្ធវីដេអូក្នុងកិច្ចប្រជុំលោកជំទាវបណ្ឌិតសភាចារភឿងសក្កណារដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈនិងជាប្រធានរដ្ឋមន្ត្រីអាស៊ានទទួលបន្ទុកវប្បធម៌និងសិល្បៈបានផ្ដល់កិត្តិយសថ្លែងសន្ទរកថាតាមរយៈប្រព័ន្ធវីដេអូកិច្ចប្រជុំនេះមានការចូលរួមពីសំណាក់ឧត្តមមន្ត្រីអាស៊ានទទួលបន្ទុកវប្បធម៌និងសិល្បៈនិងដៃគូសន្តិភាពអាស៊ានរួមមានសាធារណរដ្ឋប្រជាមានិតចិនជប៉ុននិងសាធារណរដ្ឋកូរ៉េនេះឱកាសនោះដែរក្នុងគោលដៅពង្រឹងកិច្ចសហប្រតិបត្តិការភាពជាដៃគូអាស៊ានឥណ្ឌាលើវិស័យវប្បធម៌និងសិល្បៈហើយកិច្ចប្រជុំនិងពិភាក្សាសំណើរបស់ភាគីឥណ្ឌាផងដែរកិច្ចប្រជុំឧត្តមមន្ត្រីអាស៊ានទទួលបន្ទុកវប្បធម៌និងសិល្បៈលើកទី17និងកិច្ចប្រជុំពាក់ព័ន្ធជាមួយនឹងដៃគូសន្តិភាពបានផ្ដោតលើការលើកកម្ពស់វឌ្ឍនភាពវប្បធម៌និងសិល្បៈអាស៊ានដែលជាគ្រឹះមួយនៃសក្តានុពលសមាគមអាស៊ានក
ការកសាងសក្តិសមរមនីក្នុងចំណោមប្រជាជាតិអាស៊ានការលើកស្ទួយស្មារតីជាម្ចាស់ក្នុងការអភិរក្សនិងអភិវឌ្ឍបេតិកភណ្ឌវប្បធម៌អាស៊ានការពង្រឹងការយល់ដឹងផ្នែកវប្បធម៌ពីគ្នាទៅវិញទៅមកនិងការផ្លាស់ប្តូររវាងប្រជាជននិងប្រជាជនការជំរុញវិសាលភាពនៃការផ្សព្វផ្សាយអំពីវប្បធម៌ការច្នៃប្រឌិតនវានុវត្តន៍ការបង្កើនជីវភាពរស់នៅក្នុងការកសាងសមាគមអាស៊ានឆ្ពោះទៅការអភិវឌ្ឍរួមប្រកបដោយចីរភាពកិច្ចប្រជុំនេះបានពិគ្រោះពិភាក្សាលើចំណុចសំខាន់សំខាន់មួយចំនួនដូចជា1ពិនិត្យលើវឌ្ឍនភាពការងារនៃកិច្ចសហប្រតិបត្តិការអាស៊ានលើវិស័យវប្បធម៌និងសិល្បៈក្នុងនោះរួមមានផែនការយុទ្ធសាស្ត្រអាស៊ានសម្រាប់វិស័យវប្បធម៌និងសិល្បៈ2016-2025ការលើកស្ទួយសកម្មភាពវប្បធម៌អាស៊ានក្នុងបរិបទនៃការរីករាលដាលនៃជំងឺ COVID-19 សៀមរាបទីក្រុងវប្បធម៌អាស៊ានសម្រាប់ឆ្នាំ2020-2022 បញ្ជីបេតិកភណ្ឌវប្បធម៌អាស៊ាន2អង្គប្រជុំបានពិនិត្យរួមមានសេចក្តីព្រាងសេចក្តីប្រកាសសៀមរាបស្តីពីការលើកកម្ពស់ការច្នៃប្រឌិតនិងសម្រាប់ខ្លួនទៅនឹងសមាគមអាស៊ានដើម្បីគាំទ្រដល់វប្បធម៌និងសេដ្ឋកិច្ចនិងសេដ្ឋកិច្ចច្នៃប្រឌិតសេចក្តីព្រាងឯកសារទស្សនៈទានស្តីពីការបង្កើតមជ្ឈមណ្ឌលសម្រាប់វប្បធម៌និងឧស្សាហកម្មច្នៃប្រឌិតវិទ្យាធុរកិច្ចនវានុវត្តន៍អាស៊ានកំណត់ដូចផ្ដាំរបស់កម្ពុជាសម្រាប់សកម្មភាពវប្បធម៌អាស៊ានឆ្ពោះទៅការរៀបចំកិច្ចប្រជុំកម្ពុជាអាស៊ានឆ្នាំ2022សេចក្តីព្រាងផែនការសកម្មភាពស្តីពីកិច្ចសហប្រតិបត្តិការជាមួយដៃគូសន្តិភាពអាស៊ានរួមមានអាស៊ានចិនអាស៊ានជប៉ុនអាស៊ានសាធារណរដ្ឋកូរ៉េលើវិស័យវប្បធម៌និងសិល្បៈសម្រាប់ឆ្នាំ2022-2025វេទិកាទំនាក់ទំនងរវាងអាស៊ានឥណ្ឌានៅរសៀលថ្ងៃទី19ខែតុលាឆ្នាំ2021អាយដាមគូចចម្រើនអភិបាលខេត្តព្រះសីហនុបានដឹកនាំកិច្ចប្រជុំត្រួតពិនិត្យនិងពិភាក្សាលើសំណើរបស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុស្តីពីការអនុវត្តសាធារណការលេខ56ដកចុះថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2009របស់ស្លាតលើទីតាំងដីស្ថិតនៅក្នុងភូមិ3ឃុំអូត្រេសស្រុកស្ទឹងហៅខេត្តព្រះសីហនុដែលមានការចូលរួមពីប្រធានមន្ត្រីអង្គភាពពាក់ព័ន្ធនិងលោកស្រីជាក្រុមគ្រួសាររបស់លោកអិនសុភមយោងតាមរបាយការណ៍របស់មន្ត្រីជំនាញទីតាំងដីនេះគឺបានចុះបញ្ជីសារពើភ័ណ្ឌជាទ្រព្យសម្បត្តិរបស់សាខាពន្ធដារក្រុងព្រះសីហនុបច្ចុប្បន្នតាំងពីឆ្នាំ1992ដែលលោកអិនសុភមជាមន្ត្រីពន្ធដារសាខាស្រុកស្ទឹងហាវបានស្នើសុំធ្វើផ្ទះសម្រាប់ស្នាក់នៅជាបណ្ដោះអាសន្ននិងបានសន្យាថានៅពេលសាខាពន្ធដារត្រូវការសាងសង់ស្នាក់ការក៏នឹងព្រមចាក់ចេញដោយមិនប្រកែកជាក់ស្ដែងនៅពេលសាខាពន្ធដារត្រូវការសាងសង់ស្នាក់ការសាខាស្រុកស្ទឹងហៅគឺលោកអិនសុពំមិនព្រមប្រគល់ដីជូនសាខាពន្ធដារវិញទេព្រមទាំងបានដោះស្លាកសាខាខណ្ឌស្ទឹងហៅស្រុកស្ទឹងហៅបោះចូលទឹកសមុទ្រទៀតយោងតាមសារក្រមលេខ34ចុះថ្ងៃទី22ខែមីនាឆ្នាំ2017របស់តុលាការក្រុងសរសៃអនុខេត្តព្រះសីហនុនិងសាធារណការលេខ56ដចុះថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2019របស់សាលាតបានសម្រេចឲ្យលោកអិនសុពំប្រគល់ដីទំហំ33ម៉ែត្រគុណ40ម៉ែត្រឲ្យទៅសាខាពន្ធដារក្រុងព្រះសីហនុខេត្តព្រះសីហនុធ្វើជាទ្រព្យសម្បត្តិរដ្ឋក្រោយមកលោកអិនសុពំក៏បានទទួលមរណភាពដោយមានកូនក្នុងបន្ទុក6នាក់ហើយមានអ្នកខ្លះរស់នៅតាមរាជធានីខេត្តផ្សេងៗនៅសល់តែលោកអិនសុវណ្ណកូនប្រុសលោកអិនសុពំនិងប្រពន្ធពងរស់នៅលើដីនេះក្នុងឱកាសនោះឯកឧត្តមគួចចម្រើនអភិបាលនៃគណៈអភិបាលខេត្តមានប្រសាសន៍ថាយោងតាមការសម្រេចរបស់តុលាការទាំងពីរថ្នាក់គឺសាខាពន្ធដារខេត្តព្រះសីហនុបានឈ្នះដីនឹងត្រូវយកទីតាំងខាងលើធ្វើការសាងសង់ជាស្នាក់ការពន្ធដារស្រុកនិងរដ្ឋបាលខេត្តក៏បានផ្ដល់ដីសម្បទានសង្គមគិច្ចជូនគ្រួសារលោកអិនសុពំចំនួន1ឡូទំហំ30ម៉ែត្រគុណ40ម៉ែត្រស្ថិតនៅក្នុងភូមិ1ឃុំទំនប់រលកស្រុកស្ទឹងហៅខេត្តព្រះសីហនុផងដែរចំពោះគោលការណ៍ឈ្នះ-ឈ្នះរបស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងរដ្ឋបាលខេត្តដែលឯកឧត្តមអភិបាលខេត្តបានដឹកឡើងគឺលោកអិនសវណ្ណនិងភរិយាបានយល់ព្រមទទួលដោយស្ម័គ្រចិត្តនិងយល់ព្រមរុះរើសំណងរបស់ខ្លួននៅលើដីទីតាំងស្នាក់ការពន្ធដារស្រុកស្ទឹងហៅដោយស្នើសុំរយៈពេល1ខែអ
ឯកឧត្តមអភិបាលខេត្តបានកោតសរសើរចំពោះភិក្ខីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុតំណាងដោយសាខាពន្ធដារខេត្តនិងមន្ទីរសេដ្ឋកិច្ចនិងហិរញ្ញវត្ថុខេត្តនិងតំណាងក្រុមគ្រួសារលោកអិនសុពំដែលបានចូលរួមកិច្ចប្រជុំដោះស្រាយនិងបានចូលព្រមទទួលយកគោលការណ៍របស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងរដ្ឋបាលខេត្តដោយស្ម័គ្រចិត្តដើម្បីបញ្ចប់បញ្ហាចាប់ពីពេលនេះតទៅជាមួយគ្នានេះឯកឧត្តមអភិបាលខេត្តក៏បានណែនាំទៅមន្ត្រីជំនាញដោយបានកំណត់ពេលវេលានៅព្រឹកថ្ងៃទី21ខែតុលាឆ្នាំ2021ខាងមុខនេះត្រូវជូនលោកអិនសវណ្ណនិងភរិយាទៅពិនិត្យទីតាំងដីសម្បត្តិសង្គមគិច្ចដែលរដ្ឋបាលខេត្តផ្ដល់ជូនស្ថិតនៅក្នុងភូមិ1ឃុំទំនប់រលកស្រុកស្ទឹងហាវខេត្តព្រះសីហនុផងដែរលោកលោកស្រីត្រូវតែសេចក្ដីចិត្តគោរពព័ត៌មានជាតិរបស់ត្រូវទិជាតិកម្ពុជាដែលលោកលោកស្រីទៅបានទេសនានៅពេលនេះចាប់តែប៉ុណ្ណេះជាបន្តសូមអញ្ជើញទេសនានៅព័ត៌មានអន្តរជាតិជាបន្តទៀតខណៈនេះនាងខ្ញុំរួមជាមួយនឹងក្រុមការងារសូមអរគុណសូមជម្រាបលា